បាទសួស្តីអ្នកនាងមកកាន់ឆានែលរបស់ខ្ញុំបាទKA Comic នៅថ្ងៃនេះដែរខ្ញុំចង់និយាយអំពីឆានែលរបស់ខ្ញុំបាទតែទាំងអស់គ្នាប្រកាសជាឆ្ងល់ដែរថាឆានែលនេះគឺនិយាយអំពីអ្វីឆានែលនេះគឺនិយាយអំពីខមិកជាភាសាខ្មែរហើយសម្រាប់KA Comic ហ្នឹងចំណ័យវិញអញ្ចឹងហើយបើនៅវិញគឺថាការយើងអានមកចេះយើងដូចថាយើងជក់ខមិកនិយាយទៅនិយាយសួរស្ដាប់ហើយយាឆានែលនេះមានគោលបំណងអីបានថាបានខ្ញុំបង្កើតឆានែលហ្នឹង គឺដើម្បីយើងបើអ្នកតាអ្នកណាគេចូលចិត្តស្ដាប់ជាខមិករឺក៏ចូលចិត្តមើលបន្តែចូលចិត្តស្ដាប់ជាភាសាខ្មែរហ្នឹងហើយឆានែលហ្នឹងគឺមកឆានែលខ្ញុំមកគឺត្រូវម៉ាច់ 100% មកហើយអ្នកអស់គ្នាប្រកាសចិត្តដឹងថាខ្ញុំផុសវីដេអូអីទៀតទៀតហើយអានេះគឺជាត្រេលឺខ្ញុំចង់និយាយពីឆានែលនេះបន្តិចហើយត្រេលឺនេះសាច់រឿងទីទៀតខ្ញុំនិយាយពីតួអង្គ DC Comic ខ្ញុំនិយាយមកវល់ដែរប៉ុន្តែជួយប្រាប់ឆ្នាំជួយខ្ញុំខ្លះៗផងហើយខ្ញុំនិយាយ DC Comic ហ្នឹងជាមួយតួអង្គ DC Comic ទៀតហើយជាមួយចូលគ្នាតែម្ដងហើយយ៉ាងហ្នឹងហើយនេះគឺជាផែនរបស់ខ្ញុំប៉ុន្តែអ្នកនរគ្នាប្រកាសជាថាហើយព្រមយកវីដេអូនោះមកវីដេអូខ្ញុំធ្វើពងធ្វើហ្នឹងផុសឲ្យចំផុសនេះទៅគឺខ្ញុំធ្វើអត់តាន់ហើយយីទៅតែខ្ញុំធ្វើហើយខ្ញុំនិយាយខ្ញុំចង់ពីរដងខ្ញុំធ្វើបើខ្ញុំធ
នឹងថាខ្ញុំអាច3ថ្ងៃឬក៏មួយអាទិត្យបើយូរមួយអាទិត្យយ៉ាងលឿន3ថ្ងៃអូខេហើយនេះយើងនឹងធ្វើវីដេអូខ្ញុំនិយាយយ៉ាងអរច្រើនតិចគេ sorry អ្នកទាំងគ្នាផងខ្ញុំនឹងធ្វើវីដេអូផ្សេងផ្សេង comic ផ្សេងផ្សេងជួយ comment ម្នាក់មួយផងថាចង់ឲ្យខ្ញុំនិយាយ comic អ្វីខ្លះដូចថាអីនេះជា channel ដែលខ្ញុំទុំបង្កើតទេអញ្ចឹងខ្ញុំមិនសូវមាន subscribe sorry អ្នកខ្ញុំមិនសូវមាន subscriber ហ្មងទេអញ្ចឹងយ៉ាជួយ recommend comic អីតិចតិចមកអ្នកខ្ញុំខ្ញុំនឹងនិយាយ comic នឹងដល់បើអ្នកណាចង់ឲ្យខ្ញុំគាំទ្រ series អ្នកណាចូលចិត្ត series ណាមួយជួយប្រាប់ខ្ញុំមកខ្ញុំនឹងនិយាយពី comic នឹងដល់តែចប់ឬក៏អីចឹងយក video មានតែប៉ុណ្្នឹងទេអ្នកណាចូលចិត្តកុំភ្លេចចុច like subscribe ដើម្បីទទួលបាន video comic ថ្មីថ្មីអ្នកណាប្រកាសជាឆ្ងល់ហីការបញ្ចេញហើយបើចេញលឿនចេញរហូតក៏ចេញតិចតិចខ្ញុំអត់ច្បាស់ទេភាគច្រើនចេញអាចតិចអាចដូចថាមកទឹកពីវីដេអូចោះខ្ញុំអត់ច្បាស់ហេខ្ញុំអត់ច្បាស់ហេដេសាធ្វើហ្នឹងវាអត់លឿនហេហើយក៏មិនយូរហេយល់អត់មិនមែនយូរខ្លាំងក៏មិនលឿនខ្លាំងដែរអញ្ចឹងយ៉ាអាចមកទឹកពីវីដេអូបើខ្លាំងបាន3ឬក៏4លឿនពេកតែអាចថា3ជាមួយ2បើលឿនហើយយ៉ាវីដេអូមានប៉ុណ្្នឹងទេអ្នកនៅចុច complete ចុច like subscribe share ហើយដើម្បីទូចុច like subscribe ទៅបាន comic ថ្មីថ្មីខ្ញុំលឿនហ្មងខ្ញុំនិយាយពីរដងហើយប៉ុន្តែ sorry អ្នកអូខេយ៉ាវីដេអូមានប៉ុណ្្នឹងទេជួបគ្នាក្នុងវីដេអូ comic ក្រោយបាយបាយ